ហើយបន្តគេឡោះស្វាគមន៍ជីថ្មីបាទគូពិសេសបាទក្រុមដាប់ខេត្តសៀមរាបឯគូនេះបាទបីស្មារបាទឆ្មាត់ពេជ្របាទលេងបីស្មារបាទជាមួយនឹងក្រុមឆ្មាត់វិជាចាំបាទបីស្មារឆ្មាត់ពេជ្រមិនឆ្មាត់ពេជ្រគូបញ្ញាហើយសួរលេខគុយបាទហើយខ្ញុំមានឆ្មាត់ស្វិតបាទឆ្មាត់ស្វិតខោខ្មៅនេះបាទហើយឆ្មាត់ហៀបាទហើយជិះនេះទៀតបាទឆ្មាត់ហៀបាទហើយគូនេះចំនួនទឹកលុយចំនួន 50,000 រៀលបាទ 50,000 រៀលបាទតែបិទសវិសហ៎បិទសវិសឆ្មាត់ខោខ្មៅនេះបាទឆ្មាត់ស្វិតនេះបាទណាស់ហើយទៀតអូណាបាទវត់ទៀតមកតែបាយមានតែចឹងហើយនេះក៏នេះកុំភ្លេចគាំទ្របាទជួយចុច subscribe channel subscribeហ្នឹងបងបាទ subscribeមានតែបាទអីគេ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 មានតែប
ញអរេមានបីក្រៃចាញ់គេមកលឿនជាងអូលីប្រូទូនទីលីប្រូស៊ូមើអូអូលីប្រូវ៉ាទៀតវាមិនបោះអត់ស៊ីគេបិញអូអូខេអើបេចេញក្រៅវ៉ាស្ដាយបាល់ណាវ៉ាអូស៊ូមើហៀបាយយាអាកែជ្រៅឲ្យចាក់កោជ្រុកចាក់នេះណាអូអូខេបាក់ខេរោអត់អូអត់ឆ្លងទៀតបាទអេលេងស្បាយស្បាយចាក់ចោលហ្វិតអេលេងស្បាយស្បាយចាក់ចោលទៅទុបបីចាញ់ក៏គេឲ្យយើងវិញមួយគឺអស់ហើយចូលបានយកតែកាន់តែកាន់តែអត់ថាទៅបាយបន្តមកបាំងបាំងបាំងរបស់ក្រែមកប៉ែវបាំងមករែមកណាយ៉ាប៉ែវប៉ែវសវិទ្យាអត់ដល់លីអត់ឆ្លងទៀតឈ្មោះធៀវឈប់ទៅចូលបងអេមិនទៅវានេះទៀតអាចទៅវាចែកតែស្មាតហ្វូនជួយលើកទូរស័ព្ទលេងទូរស័ព្ទហ្នឹងអេមួយមួយមកនេះចាំបាយខាងមកធំជាងហ្នឹងអាហិតបាំងទៅវាស្រីមកសុំបែវអូស៊ីហើយបាទស៊ីហើយបាទស្រីស្រាលស្រាលនេះខ្លោឡាខ្លោឡាទៅមកហើយទៅទៅទៅដូចនេះទៅបែវអាយ៉ាអាយ៉ៃអាហៀមចាំកូនចាំកូនហើយមកអឺនេះទៅវិញទៀតវាយសុតបាក់ខំបាក់អេចាំពីបានមកខោយលីបាអាហ្វិតនេះគេជួយវាយសោះមកថាវិញមួយលេងជួយមួយចាំមកទេលីប្រូអូខេអាអូសាទអេហៀមហៀមទៅទៀតអត់ទៅទៀតអស្ចារ្យកាគេមកបាទអូលេតើប្រាប់ពីផតទៅពីរត់មកប្រាប់ពីមកទៀតមកថាទៅលើនឹងតាទៅបាញ់ចោលហើយនិយាយទៅណាចាំទៀតខ្ញុំនិយាយទៅយ៉ាយ៉ាអរវាតាជឿបាំងបាត់ឆ្វាច់បាយល្អណាស់ស្មានពេជ្របាទដល់លេសាប់ទៅនេះចូលស្អាតយកបានស្អាតបងជឿបាំងកែបានមកស្វិតវៃជាប់បាំងទៅលុយទៀតវាអត់ចេញទេបាទធ្នាបាទគង់ហើយបាទ100ណៃគេមិនចេញណាមិនចេញទេបាទនេះមកបោះគង់ទៅ5ឯងយើងលើមុនក៏បានចាក់មើលញ៉ៅចេញនេះគ្នាមកស្វិតបីខ្លីខ្លីល្អអស់ហើយអើយហត់មកទៀតមកបាល់ទៅខាងណាទេអេដាក់ជុំជុំគេគេឲ្យម៉ៃមកទៅខ្ញុំចាំអស់គេគេ
ខែតងតាខែតងតាមកនឹងម៉ែអូបាទមាន subscribe តើអូខេបាក់នឹងទៅអស់អស់អូខេខ្ញុំចូលទៅចាំពីបាឡូវល់អូមកមកទៀតអឺស្បិតអូខេបោះល្អបងស្បិតនេះស្បិតនេះហ្នឹងលោកលោកមិនខានឯងគឺវាលោកខានឆ្មាត់ស្វិតកោខ្មៅនេះបើគាត់មួយស្វាយរៀងបងយ៉ាចាំជើងនេះបងអាហេកុំចូលអាប្រយ័ត្នគ្រូហេតហេតឲ្យបងហេតគ្រូពងពងមកនេះអត់ដឹងវៃសានេះគ្រូនេះវៃសានេះបងវៃសាទៅទៀតបងចាំមើលបន្ទុកមកនេះមិនស៊ូអូយប៉ាត់ក្លេនបន្តិចបងស្បាយបើបងឆ្មាត់ធាអើចូលបងអើចូលពីមកព្រះព្រះមកមកបងតបងមកបងមកហើយស្រាប់តែក្រុមមើលឯងក៏មិនសើចជួយបងភ័យខ្លួនខ្លួនតបងភ័យក៏ចេះតែពីទេតែជុំគួរច្រើនតែបាយទៅកាក់លុយទេថាពីនោះភ័យចិត្តភ័យចិត្តអត់អាហៀអាហៀញ៉ៅអឺស៊ីទៀតបងបងមកមកបងមកខាងកៅហាន់មួយបាននោះរលីអី1អឺស៊ីទៀតបាទអខាទេ46បាទហើយបងផៃគេ46បាទ46បាទហើយអត់បងផៃក៏ចេះចាប់វិញដែរអផាត់ជួយបងនេះជួយបងនេះចិត្តអើអាប់ខោយោអស់ហើយអស់ទៅយាយអាប់ខោយោមកហើយអើយអើមកចាក់ទួងពីបងអាកូនអេចាប់ពីបាទលីប្រូអានេះចាប់ពីចាប់យ៉ាងជាបាទជាចាប់ពីម្ដងរឹកព្រឹសលីប្រូប៉ាត់ផ្លេទៀតបាទចំអើយស៊ីទៀតបាទពងហើយបាទទៀតទៅណាទៀតអូព្រោះបញ្ញាជិះប៉ាសេមកនោះអេតាកអើបងហ្នឹងគេចាប់ទេបងហ្នឹងគេត្រូវត្រូវ56បាទ56ហើយបាទនេះវៃសាទេបាទអូអាក្រៅធៀបនេះវៃចោលអាលីមកមកបង56បាទអឺបាក់បាក់ហើយបាំងមើលចិត្តអាធីគេចិត្តអត់គេបាំងចិត្តអត់ធូរវាបាក់មួបាទទៅបាំងមកបាំងចិត្តបាំងចិត្តមកចាំមកទៀតបាទចៅអាយ៉ាចាអាយ៉ាហេបងចៅខ្លាញ់យូអើជាប់បាំងបាទស្មើ6បាទស្មើ6បាទហេស្មើ6បាទបាំងគេបាំងទៀតអត់ស្មើ6បាទស្មើ6បាទតើទៀតហើយបាទអាហេតទៅស្រាស្រាលៀតឡោះចាំអស់ហេតអើយអូអាចចាំអស់ហេសញ្ញេបាទសញ្ញេបាទវីយ៉ាតលាក់ទីមកចាំអត់លាក់នេះអាតាមកលឿនលីប្រូទុនទីលីប្រូតើបាត់ផ្លេទៀតបងហូបាទគេបិទស្វីឆ្មាត់ពេជ្រគ្នាបាទឆ្មាត់ពេជ្រគេបិទស្វីដែរបាទបិទស្វីឆ្មាត់ពេជ្រហើយនឹងបិទស្វីឆ្មាត់ស្វិតខោខ្មៅនេះបាទឆ្មាត់ស្វៃរៀងបាទគេអស់មួយទៀតចាំឆ្មាត់ពេជ្រទៀតបាទចាំអស់ចាំអស់ហៀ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 អស់ហៀដីសុតបងហៀអីអើយអាកុំឲ្យលេខក្រោយមកក្រោយពេកបាទអាពេជ្រងាយទេលេខលើឲ្យស្វៃលើណាទីហើយបាត់ទៅគ្រូអស់ល្អមើលបាទដាច់ទៅដាច់មកបាទលីប្រូលីប្រូឥឡូវមកគ្រូបញ្ញាបាទផ្ទះមួយទៀតអូមួយបាទវៃទៀតបាទអូហូយោតបាននេះបាទឈោះស្វេណាហូបបានឆ្លាក់បាទឆ្លាក់បាទបាំងគេចិត្តមកទៀតបាទមកធៀបបាទវៃស៊ីស្រាស្រាចាំគ្រូបញ្ញាលីហើយអេយោតបានបាទបាល់លៀនបាទរត់ទស្សនាជីវិតបន្តបាទគ្រូបញ្ញាវិញទៀតអូខេវៃចេញចោលទៀតបាទអូបាទស្អាតវិញចឹងអាសិនចាំវិញចាំចាំបាទមួយមួយមួយយ៉ាងណាស្គងហើយបងបើលើកណោះទីដាក់ខ្ញុំវិញលីប្រូអូបើអត់ស
្លងទៀតបាទពង8បាទ8មុនបាទបុយហូបុយហូដូលីងបាទអីមកស៊ីមកស៊ីលេកាបាទសិនសិនគូចាក់បីស៊ីចាំបិចយើលោពង8មុនបាទស៊ីគេស៊ីគេស៊ីងប់បាទអយូមកស្មាត់មកហៀតាមអត់ទាន់ហើយស្ពីវាអត់ដៃលើទៀតើបាទ8 6ដោបាទប៉ែវអូចាប់ពីគ្រូបញ្ញាបានបាទបងហើយបាទអងយ៉ាងជាអញ្ញា9បាទ9 6បាទតើយកគ្រូបញ្ញាបាទទៀតលេបាទចាប់វាចាប់វាអត់ទៀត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 អាចទៅអាយផងយកវារនិយាយរិះគូទៅមកបើប្លោះប្លោះដាបងឯងចង់ស្មាត់ហើយឯងអត់អីហើយឯងកុំមកអាកដាអញយកដល់ឯងមកអញ្ចឹងនិយាយគ្នាហើយឯងមកទៀតអូយចេញមកអូលូចាប់វាមកពីលើដូចគ្នាបាទទៀតអាយជិះមកហើយអាយជិះមកហើយជើងទៅបាន10ពេលទៀតសាំងទៀតបាំងគេបាំងគេបាំងលូអូណាស់បាទតែដាច់មកបាទអត់អរណាមកយូរទៅបាញ់នឹងកដាលអូអត់ទៀតអូពីគូយូរទៅបាញ់ទៅបាញ់ហុំលាប់ហ្នឹងឯងញ៉ាំវាយតែចេញបាញ់វិញវិញស្អីអូយ៉ាគេទៅមកត្រមុំវាខ្លីខ្លីវ៉ាចាប់ទៅអានោះបាំងទៅណាបងហើយចូលមកមករត់មកໄປបាទបើសិនតែឆ្លើមកជុំនេះចាញ់ពងមកពង7អោះអឺ7 7 9បាទអូអត់មានមើលចូលបាំងខ្ញុំធ្វើម៉េចខ្ញុំធ្វើទៅអូយ៉ាយ៉ាបាទយ៉ាចូលស្មាប់អើលើកឡើងវិញអើអូបើទូបាំងបាំងបាំងគុំទៀតបាទបាយបាទអូបាំងសិនទៅចែកថាយពីបាក់សេរឹងកណារំចាក់មិនទៅវិញយើងមិនចែកទៅវិញទៅបាត់ខ្លាចនេះទៅមិនហើយខ្លះសោះជើងក្រោមណាស់បងអូបាទនិយាយតោះដល់លើកត្រឹងខ្ញុំលេងវ៉ាន់ប៉ាសេប៉ាបាច់ឈួរចាញ់ទៀតបាញ់ស្អីចាញ់ហើយម្លេះចោលស៊ីចោលហើយ9 7ចាំបាទចាញ់ទៀតបាទលេទេបាទមកបាយបាទ17បាទស្មាតទៀតស្មាតទៀតអាគេលោកស្មាតហើយគេលើសារមកវិញបាទបាទចាំចាំអត់ទៅវត្តទៅមួយមួយអេមកវត្តមកជីវិតឯងអត់បងដៃសតបាទបងបាទ11បាទ11 7បាទអាយវ៉ៃបិលើបិលើបងគេមកទៅចូលដល់ខាច់ខាច់
chỉnh cao rồi lực vào. Chênh chứ không bà. Bà, nè lai lên mình lách nghe thế. Mà, thuần thuần đó bà. Lấy khuẩy lỗ đó bà. Chưa bằng thiệt bà.
បានបន្ទុកទៀតបងស៊ីហើយបាទឥឡូវពង12បាទ12 9បាទចេញទៀតបាទដៃដៃទុំដៃហើយបងបងបកែនេះរឿងដៃបាទបងបកែនេះរឿងដៃចឹងបាទអូខេឥឡូវបាល់មកយើងសម្រាប់ចិត្តតែរឺម៉ែតបាទគេចាប់ដៃបកែគ្នាបាទ10នាទីបាទឥឡូវរឺម៉ែតគឺលទ្ធផលគឺ12បាទ12 9បាទឥឡូវស្វីចេញមីខាំងសូលីគុយបាទអូខេរឺម៉ែតរឺម៉ែតបាទដៃបាទល្អទូលទូលបាទបាទខ្វងហើយចាំមើលទៅ YouTube ញ៉ៅបោះខ្វក់ៗបោះតាយ៉ាសូលីកុយអឆរអូវ៉ាត់ឆ្លងបាទឆ្លងស៊ីទៀតបាល់នេះចូលចាស់ប៉ែលលើវិទីកោអូពងបាទ10បាទ10 12បាទតាមពីក្រោយរ៉ែរ៉ែហើយបាទមើលមិនថាបងបងបានវាយលើងប់អាមកវាយងប់ព្រៃទៅស្រីអន់ទាំងអស់បានទៅដៅអូចេញទៀតបាទបន្ទុកបាទ11 12បាទអូពីរគ្រប់ជាប់គ្នាបាទល្អតាមពីក្រោយល្អមើលគូនេះបាទក្តៅហើយបាទនេះក្តៅសាច់ទៅយើងបាទលេងបាល់ចាញ់កុកវាចឹងឆាយហាយមកចៅយ៉ាប៉ែលទៀតយ៉ាអូយកបានស្អាតបាទមកស្អាតបាទស្មើ12បាទស្មើ12បាទល្អណាស់បាទអូ4 3គ្រប់ជួបជុំគ្នាបាទបងឯងបានមើលអាវីដេអូ YouTube ក៏មិនងូសទេប៉ៅអូដៃសតបាទអូបានបន្ទុកបាទពង13បាទធ្វើឲ្យបានសម្រេចយូស្ដាយមែនទេបានមកគ្រប់មិញបាទឯងបានទេបានចាប់បោះដៃ2បើគាត់ចាប់ដៃ1បោះទៅស៊ីបាទគាត់ទៅលោតចាប់ដៃ2បោះវិញឆ្មាត់ស្វិតទេបាទអូខេអូខេ12ស្មើបាទ12ស្មើបាទប៉ែវអូខេស្អាតជាប់បានមកពេជ្របាទអូហូចាប់ជាប់បាទ13បាទ13 12បាទលើមួយវិញហ្នឹងបាទស្ពតទៅទាញលើខ្លីបាទណែនបាទបាទទៀតមកបាទណាស់ខ្លះខ្លះបាទដាក់ដាក់ដល់ហើយដាក់ត្រង12 13អើយបាល់ចាប់ទៀតមកបាទប៉ែវយ៉ាសត្វនេះណាស់ហើយស្រីខាងបានកាយមើលយ៉ាងវិញយ៉ាងវិញយ៉ាងវិញគេចាំបានតែប៉ុណ្ណាតែប្រដៅមើលខ្វះទេអូមកបាទ12 13បាទមកយ៉ាងដៃបាត់ទៅណាអីពូបាបាទ4ហើយបាទទៅចាប់ជាប់2គ្រាប់បាទគេ14ហើយបាទ14 12បាទមកគ្រាប់ទៀតបាទប៉ែវធាចាប់ទៀតដល់លេបាទ
ទៅដៃមួយឡើងទៅតើមួយទៀតបងជួបបាំងទៀតបាទអូសេចក្ដីបាទអូឆ្មាត់ធំបីជួបបាំងបីគ្រោះបាទសេចក្ដីហើយបាទសេចក្ដីបាទចេញជំនះបាននៅខាងឆ្មាត់ពេជ្របាទជួបបាំងបីគ្រោះបាទអរគុណបាទអរគុណដល់អ្នកមុខការទស្សនាបាទប្រិយជួយ Subscribe នេះបងអរគុណអរគុណ